ក្នុងវីដេអូនេះខ្ញុំនិយាយអំពីតាផ្លូវមានប្រមាណប្រភេទកន្លងមកខ្ញុំធ្លាប់ធ្វើហើយប៉ុន្តែបងប្អូនខ្លះគាត់ពីច្រើនគាត់យល់ហើយអញ្ចឹងខ្ញុំវីដេអូនេះខ្ញុំចង់បញ្ជាក់អំពីផ្លូវតើមានផ្លូវប្រមាណប្រភេទផ្លូវទីទូទៅក្នុងស្រុកខ្មែរយើងគឺមាន3ប្រភេទបាទហើយផ្លូវទី1នោះគឺ ដីបេតីឬក៏SBT វាមានដែរសៃកស៊ូស្ដាងស្ដាងហើយថ្មដំបួននៅបើសៃពីរជាន់គេសៃកស៊ូម៉ាសាទៀតហើយថ្មដល់ពីរអញ្ចឹងកម្រាស់វាវាខ្ទង់តាពីរសង់ទីម៉ែត្រហ្នឹងអស់ហើយអញ្ចឹងវាស្ដាងវាអាចតែមកតាំងស្ទឹកតាំងរិះរិលទៀតរសល់តែមកសង់ទីម៉ែត្រកន្លះហ្នឹងអញ្ចឹងវាមិនបានពីរហ៊ុនផងអាហ្នឹងកស៊ូលេខ1ផ្លូវប្រភេទលេខ1ណាហើយទី2 កស៊ូប្រភេទផ្លូវAC អាស្វាគង្គ្រីតវាអាចកន្លែងខ្លះគេធ្វើគម្រោងខ្លះទៅតាមទឹកលុយទៅតាមទីតាំងទីតាំងទំហំសេដ្ឋកិច្ចគឺធ្វើមួយជាន់អញ្ចឹងទៅតាមប្រាំហ៊ុននេះទេកន្លែងខ្លះក៏ធ្វើដល់2ជាន់8ហ៊ុន4ហ៊ុនឬមិនទឹកហើយផ្លូវជាលេខ5នេះគឺធ្វើដល់3ជាន់អញ្ចឹងកម្រាស់វាសរុបវាមកទឹកកន្លះបាទហើយផ្លូវទី3គឺផ្លូវបេតុងបាទផ្លូវបេតុងគឺជាផ្លូវដែលមានជាន់ប្រភេទដែរ បេតុងមានបេតុងអត់ខ្សែដៃបេតុងខ្សែដៃមានជាន់បេតុងខ្សែដៃពីរជាន់វាអាចមានកម្រាស់មកទឹកកន្លះឡើងទៅពីទឹកទៅតាមកទីតាំងដែលយើងឌីហ្សាញទៅតាមធំសារ៉ាចរប៉ុន្តែគាត់ណាផ្លូវបេតុងអត់ច្រើនហើយវាក៏មានអាយុកាលតែបានវែងដែរហ្នឹងហើយខ្ញុំចង់និយាយថាផ្លូវទី1ហ្នឹងវាក៏យើងថែទាំល្អយើងថែទាំល្អគ្នាល្អយើងដឹកទំនិញមិនលើសទម្ងន់ច្រើនហើយជាជួនថែទាំគឺបាន 10 ឆ្នាំមកដែរអាចប្រាំទៅ10ឆ្នាំហើយផ្លូវAC ពី10ឆ្នាំជាងអញ្ចឹងណាអាស្រ័យនឹងការថែទាំអាស្រ័យការប្រើប្រាស់របស់ជាពលរដ្ឋទេហើយបើបេតុងវាយូរហើយប៉ុន្តែបើយើងដឹកអត់លើសអត់មានបញ្ហាទេហ្នឹងបានយូរកាន់តែយូរបើតែយើងដឹកហួសហេតុហួសកំណត់ទោះបីថាបេតុងក៏វាទៅរួចដែរបាទហ្នឹងហើយផ្លូវបេតុងមានផ្លូវ អត់ស្អាតដែរនឹងមានស្អាតដែរហើយមានស្អាតដែរមួយជាន់ឬក៏ពីរជាន់ទៅតាមប្រភេទការឌីហ្សាញរបស់ទីតាំងជាក់ស្ដែងអញ្ចឹងបងប្អូនទៅយល់អស់គ្នាថាផ្លូវស្រុកខ្មែរយើងមាន3ប្រភេទហ្នឹងណាហើយខ្ញុំជប់យល់ច្រឡំថាចាក់ស្ដារទីក្រាស់ទីក្រាស់ស្ដារទៀតណាព្រោះយើងធ្វើផ្លូវមានទៅតាមប្រភេទដែលយើងសិក្សាទីតាំងធំសេដ្ឋកិច្ចនិងប្រាក់កម្ចីដែលយើងមាន ឬរដ្ឋាភិបាលដែលគាត់មានលុយអាចសាងសង់បានទីតាំងជាក់ស្ដែងណាអរគុណបើសិនជាមានការខ្វះខាតសូមមេត្តាខាងមេត្តុខ្ញុំនិយាយនេះខ្ញុំនិយាយខ្លីៗកុំឲ្យវែងពេកគាត់ចង់បញ្ជាក់ថាផ្លូវមាន3ភេទតែប៉ុណ្ណឹងទេអរគុណជម្រាបលាបាទ